ម៉ែធ្វើយ៉ាងនឹងចូលទៅដល់ដល់គូគេក្នុងជុំទៅសុំញ៉ាយឲ្យគេគួយគុណពីនិតថាអៀនអើយអៀនមិនហ៊ានទៅអង្គុយជិតម៉ែខ្វេកពីនិតជុំដល់ដេញដល់សួរថាបងមកមើលដៃជើងក្រោបឈរឡើងឲ្យបងវល់សួរថាខូចឬខលតើរៀនដល់ថ្នាក់ណាឲ្យឆ្លើយថាម៉េចដេកឡើងពុតឡើងក្លាខាឲ្យឯងវាជាព្រោះគេចាំស្ដាប់សំនៀងបើថាឯងមានហើយចុះដេកឡើងវាចង់រៃឲ្យកែវវាយឆាយឲ្យគេសោយអាក់អាយឡើងអន់ចិត្តស្ដាយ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 ណាស់ខ្ញុំអូស្រាប់តែដល់ពេលបាយមហូបទាំងឡាយរៀបជាស្រាផងរៀបរឹកចាំណាថាឲ្យវាបានសមរម្យលំហូបជួយឆ្ងាញ់អាឡៃតែធ្វើរំទុំមានណាស់រូខ្ញុំមិនមានលោកលាត់នឹងគេបងប្អូនហូតដល់គ្នាមួយមកយ៉ាងនឹងចូលទៅដំដឹងខ្លួនគេទុកខ្ញុំទៅសុំចាយឲ្យគេជួយខ្លួនវិញថាអៀនអើយអៀនមិនហ៊ានទៅអង្គុយជិតម៉ែក្មេកពីនិតចង់រាច់ដាច់ដោសួរថាហេចុះអើយអៀនហើយចុះដាច់ឡើយវាចង់រៃធ្វើឲ្យកែវបាយឆាយឲ្យគេសោយអាក់អាយនឹងខ្លាចបាត់ចិត្តស្ដាយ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 ស្រាប់តែដល់វាបាយមហូបទាំងឡាយរៀងជាស្រាក៏មានព្រឹកយ៉ាងណាថាឲ្យវាបានសមរម្យលំហូបឈ្ងុយឆ្ងាញ់អាឡៃតែធ្វើរំទុំមានណាស់រូបខ្ញុំមិនហ៊ានលោកលន់នឹងគេតាបបងយើងលោតជាមួយនឹងច្បាប់ភ្លេងទាំងអស់គ្នាហ៊ឺហេហ៊ឺជ័យដេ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 សំដីពីរੂតែចិត្តអូនមិនស្មោះបងមិនយល់សោះហើយស្រីព្រៀងល្អបេះដូងខ្មៅអប្រីបែបនេះបងស្័យមិនខានហើយដល់ហើយវិញបានជាពិសីចាំសំដីឯងមិនបានអា
ាប់ឲ្យបងមកជួបខ្ញុំថាតែក៏យ៉ាងតិចមិនមកជួបបងជួបបងហើយចិត្តយ៉ាងណាចិត្តអូនយ៉ាងណាសួងមេតាមេតាអោរ៉ារៀងផងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាពីបាសសាយយល់ដល់ចិត្តពួរអងជួយប្រាប់បងផងចិត្តយ៉ាងណាបងប្អូនហើយស្រាប់ពីមកទ្រីតមួយអូស្រាប់ក្នុងស្នេហ៍អូនបងពិតជាស្នេហ៍អូនខំថ្នាក់ក្នុងស្នាតែនឹងនួនដោយស្នេហ៍អ្នកណាបានជាស្ដីវាចាមិនស្មោះត្រង់ហេអោហើយទៅបានជាពិសេសចាំសំដីឯងបានអូអត់ឲ្យបងមកជួបកាន់តែក៏យ៉ាងតិចមិនមកជួបបងជួបបងហើយចិត្តយ៉ាងណាចិត្តអូនយ៉ាងណាសូមមេត្តាមេត្តាអោរ៉ារៀងផងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាពីបាសិក្សាយល់ដល់ចិត្តខ្លួនអោប្រាប់បងស្លាញ់ទៅគ្នាសូមណណណណអាតោះហើយទៅបានជាពិសេសចាំសំដីឯងមិនបានហើយណាត់ឲ្យមកមកជួបគាត់តែក៏យ៉ាងតិចមិនមកជួបបងជួបបងចិត្តយ៉ាងណាចិត្តបងយ៉ាងណាសូមមេត្តាមេត្តាអោរ៉ារៀងផងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាពីបាសសាយយល់ដល់ចិត្តខ្លួនអងជួយប្រាប់ផងផងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាសូមមេត្តាមេត្តាអោរ៉ារៀង